ូមមកស្ការចំពោះប្រធានធិរៈគ្រូព្រះអង្គចរន្តពូបងប្អូនទាំងអស់ក្នុងថ្ងៃនេះខ្ញុំកណធម្មភាពនឹងបានឱកាសលើកយកប្រធានបទដែលភិកច្រើនយើងជួបប្រទេសហើយជាពិសេសអ្នកដែលបំពេញកិច្ចការងារនៅតាមស្ថាប័នរដ្ឋក្តីឯកជនក្តីនិយាយពី stress ក្នុងការបំពេញការងារការទទួលខុសត្រូវដែលជាមុខរបរចិញ្ចឹមជីវិតដើម្បីប្រាក់ចំណូលជារឿងចាំបាច់ក្នុងជីវិតហ្នឹងហើយនឹងទី2និយាយពីរឿងទំនាក់ទំនងក្នុងគ្រួសារឬក៏មិត្តភ័ក្តិឬក៏នៅកន្លែងធ្វើការងារហ្នឹងក៏យើងមានបញ្ហាដែរហើយនឹងមួយចំណុចទៀតដែលមានឧស្សាហ៍យើងលើកមកយើងធ្វើបុណ្យហើយវាមិនឃើញផលមកវិញឧស្សាហ៍បងប្អូនយើងលើកមកច្រើនជាងខ្ញុំគណនាភាពគាត់ណៃលើកមកថាក្នុងជីវិតនឹងអ្នកណាក៏ដោយក៏ត្រូវការមុខរបរសម្រាប់រកចំណូលចិញ្ចឹមជីវិតមិនដែរបើស្ថានភាពនៅកន្លែងធ្វើការងារនឹងមិនសូវអំណោយផលមនុស្សដែលធ្វើការងារជាមួយគ្នានឹងមិនសូវយល់ចិត្តគ្នាការងារនឹងវាច្រើនហួសហេតុពេកប្រធានមិនយល់ចិត្តកូនចៅឬក៏កូនចៅមិនដឹងអំពីសក្ដិទុករបស់ប្រធានហ្នឹងតំណែងតំណងក្នុងកន្លែងការងារហ្នឹងវាធ្វើឲ្យមានរកភាពប្រេះស្រាំតាមផ្លូវចិត្តមួយការងារវាច្រើនហើយយើងអត់បានរៀបចំចិត្តគំនិតឲ្យមានពេលសម្រាកខួរក្បាលខ្លះភាសាអង់គ្លេសហៅ workaholic យើងធ្វើការហួសហេតុហួសពីអ្វីដែលរូបរាងកាយយើងអាចទទួលយកបានអត់មានពេលសម្រាកហូបបាយមិនទៀងទាត់មិនមានពេល relax ខួរក្បាលខ្លះអានឹងធ្វើឲ្យស្ថានភាពផ្លូវកាយក៏ដណ្ដាបស្ថានភាពផ្លូវចិត្តក៏ដណ្ដាបដែរសម្ពាធការងារនឹងឧទាហរណ៍ការងារច្រើនការងារបន្ទាន់យើងភ័យព្រួយបារម្ភអានឹងវាជារឿងមួយហើយបាទសម្ពាធការងារមួយទៀតនៅកន្លែងធ្វើការនឹងយើងមានទំនាក់ទំនងជាមួយមនុស្សនៅក្បែរខ្លួននឹងបានល្អបណ្ណាបើយើងនៅកន្លែងធ្វើការនឹងឧបសាចំណែននន្ទានិយាយដើមល្អតែនៅមុខបកកាច់បខូចអេកអូចប្តឹងមេអញ្ចេះអញ្ចោះប៉ែងជើងគ្នាអានឹងការងារនឹងបើទោះជាស្រាលក៏ទៅជាធ្ងន់ណាមនុស្សនឹងបើទោះជាអត់មានបញ្ហាផ្លូវចិត្តក៏ទៅជាមានបញ្ហាផ្លូវចិត្តដែរដោយសារវាមានសម្ពាធការងារដែលត្រូវបំពេញឲ្យបានផងវាត្រូវមានសម្ពាធមនុស្សដែលធ្វើការងារជាមួយនឹងផងឧទាហរណ៍ថាដៃគូធ្វើការជាមួយគ្នានឹងមិនសូវចេះអត់ឲ្យនឹងគ្នាទេមិនសូវចេះលើកទឹកចិត្តគ្នាទេប៉ិនបើខុសស្ដីឲ្យអាចចំណុចល្អល្អគ្នាមិនសូវបានលើកមកទេបើចំណុចអខអខលើកមកពេលគ្នាធ្វើបានល្អក៏ធម្មតាទៅដល់ពេលធ្វើខុសតាំងបន្ទោសបដាយអានឹងវាមានសម្ពាធបន្តិចអញ្ចឹងមកខ្ញុំសម្ពាធនឹងវាមិនមែនធ្លាក់ពីលើមេឃមកដុកមកចំ
ស្មាហើយយើងលីយើងសែងទៅទេវាជាការផ្សំផ្គុំនៃធាតុមិនល្អផ្សេងផ្សេងនៅក្នុងស្ថាប័ននីមួយនីមួយក្រុមហ៊ុននីមួយនីមួយហ្នឹងដោយសារមានមនុស្សធ្វើការហ្នឹងមិនសូវយល់ចិត្តគ្នាមិនសូវចេះអត់ឱនគ្នាចង់ឲ្យគេធ្វើអីអីបានដោយខ្លួនឯងប្រាថ្នារហូតហើយវាអាចដែរឧទាហរណ៍ថាអ្នកខ្លះធ្វើការងារ2 3កន្លែងក៏វាប្រឈមមុខនឹងសម្ពាធការងារនឹងខ្លាំងដែរគួរចាប់អារម្មណ៍ដែរខ្ញុំក៏តាមមើលវីដេអូមួយតាក់ទងនឹងនៅប្រទេសកូរ៉េខាងត្បូងធម្មតាគេជាប់ទោសបានគេទៅដេកគុកប៉ុន្តែមានកន្លែងមួយកន្លែងនោះគឺគេបើកគុកដើម្បីឲ្យមនុស្សជួលដើម្បីទៅដេកគុកវិញមានន័យថាចង់ទៅដេកគុកហ្នឹងតោះទៅផេលុយផេលុយថ្លៃទៀតនោះដូចជាចិត្តនឹង100ដុល្លារនោះតែបានទៅដេកគុកនឹងបានហើយសួរឆ្ងល់ថាហេតុអីបានគេនាំគ្នាទៅដេកគុកហ្នឹងបានគេបញ្យល់ថាដោយសារវានៅកូរ៉េខាងត្បូងហ្នឹងវាមានអត្រានៃការសម្លាប់ខ្លួនហ្នឹងច្រើនពីព្រោះធ្វើការងារហ្នឹងហួសហេតុពេកគេហៅ abuse ខ្លួនឯងហ្នឹងមានន័យថាអត់មានពេលសម្រាកខួរក្បាលហ្នឹងវិលរហូតហើយវាតំណាក់តំណងក្នុងសង្គមហ្នឹងក៏វាច្រើនហើយទៅក្នុងហ្នឹងគេឲ្យអត់មានឲ្យប្រើទូរស័ព្ទអត់ឲ្យមានប្រើ Facebook អ៊ីនធឺណិតអីទេមានពេលហូបបាយកំណត់ម៉ោងកំណត់បាយកន្លែងនេះក៏កន្លែងធម្មតាអត់មានអីពិសេសទេខ្ញុំគាត់ថាមិនមែនចង់លើកឡើងថាគេជាប់គុកនឹងល្អទេប៉ុន្តែដោយសារអាសម្ពាធការងារនឹងខ្លាំងពេកមនុស្សអត់មានពេលសម្រាកវាទៅជាគួរឲ្យអស់សំណើចគេបងលុយទៅដេកគុកវិញនៅខ្ញុំកណាមើលកន្លែងនឹងមួយគួរឲ្យអស់សំណើចប៉ុន្តែគ្រាន់តែចង់លើកយកជាឧទាហរណ៍មួយថាយើងត្រូវbalance រក្សាតុល្យភាពក្នុងសុខភាពក្នុងការរកទទួលទានយើងចង់បានយើងចង់មានអាហ្នឹងយើងត្រូវតែប្រឹងប៉ុន្តែទន្ទឹមនឹងផងដែរចាំបាច់ត្រូវតែឆែកមើលសុខភាពផ្លូវកាយហើយនឹងឆែកមើលស្ថានភាពផ្លូវចិត្តរបស់យើងផងយើងមិនអាចលក់ខ្លួនដើម្បីដូរយកទ្រព្យសម្បត្តិឲ្យចុងក្រោយយើងដេកកើតទុកបានទេតម្លៃនៃជីវិតរបស់យើងវាទាបពេកតែកាលណាយើងលក់ទាំងខ្លួនលក់ទាំងសុខភាពផ្លូវកាយលក់ទាំងសុខភាពផ្លូវចិត្តដើម្បីបានតែទ្រព្យសម្បត្តិនិងកិត្តិយសហ្នឹងវាតម្លៃជីវិតយើងវាទាបអញ្ចឹងក្នុងធម៌លោកនៅតែឲ្យយើងប្រឹងប្រែងស្វែងរកទ្រព្យសម្បត្តិនៅក្នុងសេចក្តីសុខរបស់គ្រហស្ថហ្នឹងទី1អដ្ឋិសុខសុខព្រោះមានទ្រព្យបើពួកអត់លុយរស់នៅអត់បានសុខទេប៉ុន្តែការបង្រៀនរបស់ពុទ្ធហ្នឹងក៏ប្រាប់ដែរថាយើងក៏ត្រូវមានសេចក្តីសន្តោសដែរថាបើយើងអាចរកបានប៉ុណ្ណាយើងត្រូវចេះរីករាយនឹងអ្វីដែលយើងអាចរកបានកុំឲ្យយើងដេកកើតទុក្ខជាមួយនឹងអ្វីដែលយើងអត់មានយើងនៅតែក្នុងនាមជាអ្នករស់ស៊ីនៅតែចង់មានចង់បានអញ្ចឹងប៉ុន្តែបើយើងរកបានប៉ុណ្ណាយើងដោះស្រាយបានប៉ុណ្ណាយើងចំណេញបានប៉ុណ្ណាយើងត្រូវហ៊ានទទួលស្គាល់ថានឹងវាជាសមត្ថភាពរបស់យើង
ហើយរីករាយកុំឲ្យដេកកើតទុកកុំឲ្យដេកកើតទុកអឺជាមួយនឹងអ្វីដែលបានបាត់បង់យើងយកអ្វីដែលបានបាត់បង់នឹងជាមេរៀនប៉ុន្តែកុំឲ្យរឿងដែលកន្លងទៅហើយការបាត់បង់ខាតនឹងយើងទៅកុំទៅដេកអោបអាហ្នឹងពីព្រោះតែដេកអោបអាហ្នឹងយើងវាកើតទុកអញ្ចឹងយកវាជាមេរៀនកុំឲ្យដើរផ្លូវនឹងទៀតហើយរីករាយនឹងអ្វីដែលយើងអាចរកបានហើយប្រឹងបន្តទៅទៀតហើយបើរកបានប៉ុណ្ណាយើងសប្បាយចិត្តនឹងប៉ុណ្ណឹងអញ្ចឹងការងារនឹងវាអត់ដាក់សម្ពាធយើងខ្លាំងពេកទេយើងប្រឹងដើម្បីរស់ឲ្យបានល្អហើយចែករំលែកអ្វីដែលយើងមាននឹងជាប្រយោជន៍ដល់អ្នកនៅជុំវិញខ្លួនបើយើងមានច្រើនយើងចែកច្រើនបើយើងមានល្មមយើងចែកល្មមកុំឲ្យវាហួសពីសមត្ថភាពរបស់យើងយើងខ្ញុំកំពុងថាភាពសរុបប្រធានបទទី1និយាយពីរឿងសម្ពាធការងារនេះ stress ក្នុងការងារនេះអឺតោះយើងមានពេលបែងចែកការងារដែលត្រូវពេលវេលាសម្រាប់ធ្វើការងារគឺពេលវេលាសម្រាប់ធ្វើការងារបើត្រូវយកមកធ្វើផ្ទះខ្លះក៏ធ្វើផ្ទះខ្លះប៉ុន្តែកុំឲ្យការងារនឹងវា dominate វាស៊ីពេលយើងអស់មួយថ្ងៃពេញពេកវាអាចធ្វើឲ្យយើងអត់មានពេលសម្រាកគូក្បាលនេះវាវិលរហូតតែកាលណាយើងអត់បានសម្រាកវាខ្លាយទៅជា stress គេមិនលក់ហូបមិនសូវឆ្ងាញ់ប៉ះពាល់ដល់សុខភាពផ្លូវកាយអាសុខភាពផ្លូវកាយប៉ះពាល់ដល់សុខភាពផ្លូវចិត្តទៀតអឺទំនាក់ទំនងជាមួយនឹងមនុស្សធ្វើការងារជាមួយយើងនឹងជា coworker តោះឡាចេះយោគយល់អធិស្ស្រ័យគ្នាអត់ឱននឹងគ្នាបើខុសត្រូវនិយាយគ្នាចាប់ដៃគ្នាទៅមុខទៀតកុំអន្សមអាភាពទាស់ចិត្តខ្នឹះខ្នងនឹងអោបហើយមើលមុខគ្នាមិនចំអានឹងគ្រោះថ្នាក់ហើយអឺ stress ការងារផង stress ទំនាក់ទំនងក្នុងការងារផងហើយមេក៏ត្រូវតែស្វែងយល់អំពីស្ថានភាពរបស់កូនចៅមិនមែនចេះតែដាក់បន្ទុកជេរបន្តិចស្ដីថាខ្វះការពិចារណាខ្វះការឆែកមើលអឺខ្លួនឯងអាងតែយើងមេហើយយើងចេះតែថាចេះតែស្ដីនិយាយឲ្យតែរួចពីមាត់អាងតែខ្លួនឯងបើកលុយឲ្យគេអាហ្នឹងអឺវាជាកម្រិតនៃការដឹកនាំថ្នាក់ទាបមិនបានខ្ពង់ខ្ពស់ហេអឺវាត្រូវការការអត់ធន់ច្រើនណាវាត្រូវការការស្វែងយល់អំពីបុគ្គលិកលក្ខណៈរបស់មនុស្សក្រុមប្រកបនឹងខ្លាំងមែនតែនអឺហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងជួយមនុស្សដឹកនាំមនុស្សព្រះអង្គមាន case by case កតាមករណីនីមួយនីមួយអង្គខ្លះលោកស្ដីបន្ទោសអង្គខ្លះទៀតត្រូវការការលួងលោមអង្គខ្លះទៀតលោកថាមិនមែនតែពីខុសឯងទេអ្នកខុសតថាគតពីដើមនោះក៏ខុសដូចតែពីខុសឯងទម្លាក់ខ្លួនមកឲ្យទៀបធ្វើឲ្យលោកមានការបន្ទោសខ្លួនឯងនឹងវាអូមែនតែអញណាខុសសូម្បីតែប្រពុតពីដើមមកក៏លោកធ្លាប់ខុសដែរអញ្ចឹងវាស្រាលអាភាពប្របាក់ក្នុងចិត្តនឹងអញ្ចឹងខ្ញុំគណៈគាត់នៅចង់សរុបមកវិញថាដើម្បីកាត់បន្ថយ stress ក្នុងការងារហ្នឹងមួយកុំឲ្យការងារហ្នឹងវាស៊ីពេលហួសហេតុនៅក្នុងមួយជីវិត24ម៉ោងហ្នឹងយើងខ្លាំងពេកយើងមានពេលសម្រាកកាត់បន្ថយកុំឲ្យអាការងារហ្នឹងវាដេញC ម៉ោងយើងអស់ច្រើនណាវាអត់មាន free space មាន
ពេលទំនេរសម្រាប់ខ្លួនឯងដែលទំនាក់ទំនងរវាងបុគ្គលិកគ្នាឯងហើយនឹងទំនាក់ទំនងរវាងមេហើយកូនចៅជាមួយនឹងមេហ្នឹងក៏អញ្ចឹងដែរព្រោះមេប្រឈមមុខច្រើនណាស់ដែលកូនចៅធ្វើមិនបានល្អមេជាអ្នកទទួលខុសត្រូវអញ្ចឹងចាំបាច់ត្រូវតែផ្ដល់ការលើកទឹកចិត្តហើយនឹងផឹងផែងហើយនឹងផ្ដល់សេចក្តីការតិទៀនដោយ positive ដោយវិជ្ជមានមិនមែនចេះតែថាស្ដីឲ្យតែរួចពីមាត់ទេហើយមកចំណុចទៀតខ្ញុំគណៈចូលរួមបន្ថែមទីទៀតផងដែរពីរឿងការប្រើប្រាស់បច្ចេកវិទ្យាច្រើនហួសហេតុពេកក៏ជាមូលហេតុដែលនាំឲ្យកើត stress និងខ្លាំងពីព្រោះថាការងារវាហត់ហើយដល់ទៅពេលម៉ោងសម្រាកយើងអត់បានសម្រាកយើងរវល់ទៅឆែក Facebook ទៅឆែកមើល Instagram ទៅឆែកមើលអីណាស្អីទៅ YouTube អីចឹងទៅអត់បានខួរក្បាលយើងអត់បានសម្រាកហើយដល់អញ្ចឹងវាស៊ីអស់លីងវាអត់មាន private time វាមានវាអត់មានពេលវេលាឯកជនសម្រាប់ឆែកមើលខ្លួនឯងមិនអត់មានទេអញ្ចឹងបានខ្ញុំកណាត់កាត់បន្ថយខ្ញុំកណាត់ដក notification app ស្ទើរតែទាំងអស់Facebook មើលដោយពេលវេលាអត់មានពេលមើលរហូតទេពីព្រោះវាអាចប៉ះពាល់ដល់ខួរក្បាលយើងទៅកាលណាយើងប្រមូលរឿងទៅកាលណាយើងញៀននឹងការប្រើរបស់វានឹងវាធ្វើឲ្យយើងចេះតែចង់ទៅហើយវា stress វាស្មុគស្មាញអារម្មណ៍បើនៅក្នុងធម៌លោកឲ្យយើងចេះមានអារម្មណ៍ដែលធ្វើឲ្យសប្បាយចិត្តពីព្រោះចំណៃរបស់រូបរាងកាយគឺបាយទឹកហ្នឹងបើយើងបាយទឹកហ្នឹងវាមានជាតិគីមីយើងវាឈឺហើយឆាប់ឈឺឆាប់ស្លាប់ចឹងទៅប៉ុន្តែចំណៃរបស់ចិត្តហ្នឹងបើសិនជាវាមានជាតិគីមីដែរអារម្មណ៍អ្វីដែលយើងយកមកចូលក្នុងខួរក្បាលហ្នឹងវាមានជាតិគីមីដែរចិត្តរបស់យើងសម្បូរជាតិគីមីហើយវាក្តៅវាកំហាយវារវើរវាយវាស្មុគវាស្មាញចឹងកាត់បន្ថយការយកពេលវេលាខ្លួនឯងទៅ social media នឹងច្រើនពេកវាធ្វើឲ្យមានបញ្ហាដល់ខួរក្បាលយើងទៅវិញបើខ្ញុំកណាខ្លួនឯងស្ដាប់មើលក៏ជ្រើសរើសស្អីគេដែលជាប្រយោជន៍មិនចេះតែមើលតែផ្ដេសតែផ្ដាសទេហើយបើអាចត្រូវតែមានពេលសម្រាកសម្រាប់គេងនឹងពីពួកគេងនឹងសំខាន់មែនតើតកណាយើងប្រើ social media ពេលមុនគេងក៏គ្រោះថ្នាក់ឬក៏ធ្វើការងារអត់មានពេលសម្រាកសោះក៏គ្រោះថ្នាក់បើក្នុងរយៈពេលនៃការធ្វើការងារនឹងអត់មានចិត្តស្ងប់បើព្រះសម្មាសម្ពុទ្ធព្រះអង្គធ្វើការងារច្រើនជាងយើងទៅទៀត24ម៉ោងលោកប្រើការចំណាយពេលអស់សឹង20ម៉ោងហើយសម្រាប់បានតិចតួចណាស់ប៉ុន្តែសួរថាហេតុអីបានពុទ្ធលោកអាចរក្សាសុខុមាលភាពរបស់លោកបានពួកព្រះអង្គមានការសម្រាប់លឿនណាស់ឲ្យតែមានពេលខ្លីប៉ុណ្ណាក៏ដោយគឺព្រះអង្គសម្រាប់និយាយឲ្យសាមញ្ញគេហៅ micro sleep គេវីវក់ព្រះទេសនាចប់វីវក់អីគេណាមអីព្រះអង្គសមាធិទៅបាត់ពេលថ្ងៃសមាធិទៅបាត់អញ្ចឹងជាការសម្រាកទៅតាមផ្លូវចិត្តវាអត់វល់ទេយើងពេលទៅនេះត្រលពេលទៅនេះត្រលអាហ្នឹងវាវល់វាវល់វាមានបានអីល្អអត់ទេអាហ្នឹងសម្រាកតាមផ្លូវចិត្តមានពេលធ្វើសមាធិមានពេលទៅវត្តទៅវាអុចធូបថ្វាយបង្គំមិនទៅបន់ព្រះសុំសុខគេឲ្យជ្រះថ្លាក្នុងចិត្តទៅទៅប្រៃទៅណាទៅណីអញ្ចឹងទៅជាការដូរអារម្មណ៍ដូចជាសម័យព្រះភិក្ខុ
ព្រះអង្គឲ្យភិក្ខុទៅសមាធិក្នុងព្រៃក្នុងរូងភ្នំពេលណាអប់សុកអញ្ចឹងទៅព្រះអង្គនាំនុនទៅព្រៃអញ្ចឹងទៅឬក៏ទៅឋានសួគ៌ទៀតដោះអឺជាការផ្លាស់ប្ដូរអារម្មណ៍កុំឲ្យ stress ហើយ toxic មើលអញ្ចឹង stress មើលកុំព្យូទ័រមើលអញ្ចឹងមើលកុំព្យូទ័រមើលអញ្ចឹងអាហ្នឹងកាន់តែទៅហើយមានបញ្ហាហើយអឺអញ្ចឹងកុំនៅស្មុកកុំនៅស្មាញនឹងបើមានត្រូវដូរកន្លែងបរិយាកាសខ្លះហើយនឹងអាចជួបជាមួយមិត្តភ័ក្តិជិតស្និទ្ធសុំយោបល់អានឹងខ្ញុំគិតថាប៉ណ្ណឹងទៅចាស់រឿងសម្ពាធផ្លូវចិត្តនៅក្នុងកន្លែងការងារមកចំណុចទៀតរឿងតំណាក់តំណងអឺជារឿងមួយខ្ញុំគិតថាធម្មភាពអានអត្ថបទការសិក្សាស្រាវជ្រាវរបស់សាកលវិទ្យាល័យ Harvard រយៈពេលយូរមួយចង់70ឆ្នាំគេរកឃើញថាកត្តាមួយដែលធ្វើឲ្យជីវិតមនុស្សនឹងបានមានសេចក្តីសុខសុខុមាលភាពជីវិតនឹងបានប្រសើរកត្តាចាំបាច់មានឯឧទាហរណ៍ថាមានលុយមានកាក់មានសុខភាពមានអីមានអីមានអីហ្នឹងចាំបាច់ត្រូវមានហើយប៉ុន្តែអាទឹករបស់ទាំងអស់ហ្នឹងមិនសំខាន់ដូចកត្តាមួយឯងគឺតំណាក់តំណងល្អជាមួយមនុស្សនៅក្នុងគ្រួសារអាហ្នឹងសំខាន់មែនតើបើឧទាហរណ៍ថារ៉ូស៊ីមានបណ្ណាក៏ដោយជោគជ័យបណ្ណាក៏ដោយល្បីបណ្ណាក៏ដោយប៉ុន្តែមកក្នុងគ្រួសារមើលមុខគ្នាមិនចំក្តៅក្រហាយកូនបោឡែគ្រឿងញៀនអានឹងចប់ហើយអានឹងបើទោះជាពីខាងក្រៅមកមើលមកវាអស្ចារ្យប៉ុន្តែខាងក្នុងហ្នឹងវាតំណាក់តំណងហ្នឹងវាអត់ល្អថាប្តីប្រពន្ធឆ្លោះគ្នាមើលមុខគ្នាមិនចំអានឹងអត់អាចបានសក់បានទេអញ្ចឹងបានគុណភាពនៃការតំណាក់តំណងហ្នឹងមានសារៈសំខាន់ណាស់អញ្ចឹងនៅក្នុងធម៌បានលោកសំដែងអំពីសង្ឃធម៌ទូនាទីរបស់ភរិយាទូនាទីរបស់ស្វាមីទូនាទីរបស់កូនទូនាទីរបស់ឪពុកម្ដាយទូនាទីរបស់គ្រូរបស់សាសគឺឲ្យមនុស្សគ្រប់គ្នាមានការទទួលខុសត្រូវហើយព្យាយាមបំពេញទូនាទីហ្នឹងកុំអឺថាបើភរិយាបើស្វាមីកុំមើលងាយប្រពន្ធកុំក្បត់ចិត្តប្រពន្ធត្រូវលើកទឹកចិត្តបកគោលទូនាទីក្នុងការចាត់ចែងផ្ទះឲ្យប្រពន្ធអញ្ចឹងទៅហើយកុំត្រូវចេះផ្ដាល់វត្ថុអនុសាវរីយ៍តាមការវេលានឹងព្រះសម្ដែងអញ្ចឹងហ្មងអានឹងមិនថ្មអ្នកថាទេប៉ុន្តែព្រះអង្គសម្ដែងអំពីកតបកិច្ចទូនាទីដើម្បីឲ្យតំណាក់តំណងក្នុងគ្រួសារនឹងបានមានភាពកក់ក្ដៅហើយអានឹងហើយក៏ត្រូវការការតបស្នងពីភរិយាមកវិញដែរមិនត្រូវចេះចាត់ចែងការងារផ្ទះឲ្យបានល្អនិយាយក្នុងនៃហ្នឹងមិនមែនបានន័យថាមនុស្សប្រុសមិនឲ្យជួយទេត្រូវតែមានការសហការគ្នាប៉ុន្តែការចាត់ចែងកិច្ចការងារក្នុងផ្ទះហ្នឹងភរិយាជាមនុស្សចម្បងក្នុងការចាត់ចែងមិនត្រូវក្បត់ចិត្តត្រូវជួយសាច់ញាតិទាំងសងខាងឲ្យបានស្មើគ្នាត្រូវជាស្ត្រីឆ្លាតកុំខ្ជិលច្អូសឬក៏ឲ្យមានចំណេះចំណាញសម្រាប់ចិញ្ចឹមជីវិតបើឧទាហរណ៍ថាបាត់អស់បាត់ពីប្តីទៅក៏យើងអាចនៅចិញ្ចឹមកូនបានដែរហ្នឹងអញ្ចឹងព្រះអង្គឲ្យមានតំណាក់តំណងរវាងគ្នាទៅវិញទៅមកហ្នឹងខ្ញុំក៏ណាស់និយាយអញ្ចឹងមិនមែនទៅស្ដីបដៅថាអីទេប៉ុន្តែគ្រាន់តែថានេះជាខ្លឹមសារនៅក្នុងទោះហើយឧទាហរណ៍មួយទៀតឧទាហរណ៍ថាខ្ញុំកណ្ដាលថាពីនិយាយពីលើកពីត្រៃកោដធរដល់កំពូល3ក្នុងការរស់នៅជាមួយគ្នានឹងបើយ៉ាងហោចដើម្បីឲ្យមានតំណាក់តំណងជាមួយគ្នាបានល្អត្រូវមាន3ទី1
ទីមួយយើងមានខន្តីការអត់ធន់រវាងគ្នាទៅវិញទៅមកមិនអាចមានដូចថាមនុស្សវាមិនចេះតែត្រូវល្អរហូតទេអញ្ចឹងអត់ឲនឲ្យគ្នាទៅវិញទៅមកទី2តែតែមានភាពស្មោះត្រង់ទៅវិញទៅមកបើខ្វះភាពស្មោះត្រង់มันអាចរស់នៅជាមួយគ្នាបានសុខទេទី3កតញ្ញូត្រូវចេះនឹកគុណគ្នាទៅវិញទៅមកគេធ្លាប់ធ្វើល្អជាមួយយើងច្រើនណាស់វាអាចមានពេលខុសទាស់អីចឹងទៅអញ្ចឹងតើចេះមានខន្តីចេះអត់ធន់យោគយល់គ្នាទៅវិញទៅមកសច្ចៈត្រូវមានភាពស្មោះត្រង់ហើយនឹងកតញ្ញូត្រូវចេះនឹកគុណគ្នាទៅវិញទៅមកធ្វើខុសធ្វើអីប៉ុន្តែអាចនឹករលឹកដល់អំពើល្អដែលគេធ្លាប់បានធ្វើមកហ្នឹងវាអាចកាត់បន្ថយអញ្ចឹងខ្ញុំកណ្ដាលថ្មីពីគាត់ទៅទីត្រឡប់មកវិញគុណភាពនៃការទំនាក់ទំនងក្នុងគ្រួសារអ្នកជិតខាងកូននិងម្ដាយម្ដាយនិងកូនបងនិងប្អូននឹងមានឥទ្ធិពលខ្លាំងមកលើផ្លូវចិត្តយើងមនុស្សដែលនៅក្បែរនឹងអញ្ចឹងបាននៅពេលដែលមានអ្នកណាមួយមានបញ្ហាផ្លូវចិត្តគ្រូពេទ្យមិនអាចមានសមត្ថភាពទាំងស្រុងដើម្បីព្យាបាលជំងឺនឹងបានទេវាត្រូវការសហការរួមរួមគ្នាពីសាច់ញាតិបងប្អូនទាំងអស់ឲ្យទាំងអស់គ្នាជួយ support អានឹងទើបស្ថានភាពផ្លូវចិត្តរបស់បុគ្គលនឹងបានប្រសើររួមផ្សំជាមួយនឹងការស្ដាប់ធម៌ការធ្វើសមាធិការអប់រំចិត្តអីចឹងជាដើមទៅអានឹងមួយហើយគុណភាពនៃការទំនាក់ទំនងនឹងវាទាល់តែចេះវាមិនមែនចេះតែបានល្អល្អឯងមើលក្នុងធម៌លោកហៅសារានិយធម៌ឬក៏ធម៌ដែលធ្វើឲ្យចេះស្រឡាញ់ចេះរាប់អានចេះនឹករលឹកដល់គ្នាទៅវិញទៅមកមាន6ទី1កាយកម្មប្រកបដោយមេត្តាមានន័យថាចេះជួយគ្នាចេះប្រើមានដូចថាមានទុក្ខធរៈអីចឹងជួយដោយអស់ពីចិត្តពីថ្លើមស្រឡាញ់គ្នាបិជ្រុះរបស់រើសឲ្យបើភ្លេចហៅក៏អើមិនបានសាក៏ជួយសាមកបើកិច្ចការងារលវលនៅផ្ទះចឹងគឺថាម្ដាយមួយជើងជួយគ្នាអត់ខ្ជិលទេអាហ្នឹងលោកហៅថាមេត្តាកាយកម្មមេត្តាវិច័យកម្មសម្ដីសម្ដៅហ្នឹងមុននឹងនិយាយចេញមកហ្នឹងគុំមែនដូចថាតំតោកទង្ហឹងអត់ចេះគិតអំពីតជាតរបស់អ្នកដតីដែរហើយមើលពាក្យសម្ដីកន្លែងណាល្អលើកទឹកចិត្តគ្នាទៅកន្លែងណាមិនល្អយើងនៅតែកែប៉ុន្តែឲ្យរកពេលវេលាព្រះអង្គសម្ដែងពីសពុរិសវិជាវិជាល្អគឺពាក្យពិតពាក្យមានប្រយោជន៍ហើយពាក្យល្អទៅទៀតបិយៈវិជាណវាអាចស្ដាប់ទៅវាមិនលំវាមិនមែនជាលំពេងចតជាគេនៅតែកែនៅតែថានៅតែស្ដីប៉ុន្តែរោវិធីសាស្ត្រដើម្បីជួយណែនាំមនុស្សនឹងឲ្យបានដើរក្នុងផ្លូវត្រូវហើយប្រើពាក្យនឹងកុំឲ្យជាការជេរបន្តិចផ្ដាសាពីព្រោះតើកាលណាគេស្អប់យើងទោះជាយើងនិយាយត្រូវក៏គេមិនព្រមធ្វើតាមយើងដែរហើយឧទាហរណ៍ថាមួយទៀតឧទាហរណ៍ថានិយាយពីរឿងចេះចែករំលែកនៅក្នុងហ្នឹងគេហៅមេត្តាវចីកម្មមេត្តាមួយទៀតមេត្តាមនោកម្មសំបីគិតហ្នឹងក៏អត់មានបំណងអាក្រក់ឈ្នាននេះធ្វើឲ្យគេវិនិច្ឆ័យដែរចេះចែករំលែកចេះជួយគ្នាចេះដូចថាលើកគ្នាឲ្យបានខ្ពង់ខ្ពស់ចម្រុងចម្រើនហើយជាអ្នកមានសិលធម៌ដូចគ្នាអញ្ចឹងខ្ញុំក៏បានថាពីគាត់ណាយាយជាសរុបមកវិញថាអាការតំណាក់តំណងល្អហ្នឹងវាមិនមែនចេះតែចង់បានមកវាស្រាប់បានមកវាត្រូវការទៅវិញទៅមកវាត្រូវការ
មិនជួរ respect ទេការគោរពគ្នាទៅវិញទៅមកហ្នឹងយើងចង់ឲ្យគេល្អជាមួយយើងតើយើងល្អជាមួយគេដែរអាហ្នឹងវាជាក្រិតក្រមធម្មជាតិធម្មជាតិសវណ្ណក្រមច្បាប់មាសអញ្ចឹងទៅក្នុងភាសាគេហៅ golden rule អីចឹងហ្នឹងនឹងនិយាយពីគុណភាពនៃការទំនាក់ទំនងហើយឧទាហរណ៍ថាបើមានបញ្ហាយើងជួបយើងដោះស្រាយគ្នាហើយចប់ទៅកុំសូវស្ពាយកុំសូវរំលឹករំលើកអារឿងដដែលដដែលវានាំតាក្តៅក្រហាយហើយមួយទៀតនិយាយពីរឿងខ្ញុំគិតថាពេលតែតលើកឮគេថាខំធ្វើល្អណាស់ប៉ុន្តែវាមិនបានវាមិនឃើញបានល្អនឹងមកវិញសោះកន្លែងហ្នឹងក៏ជាបញ្ហាមួយដែលយើងគួរពិចារណាដែរថាអ្នកខ្លះគ្នាខំធ្វើល្អណាស់ជួយគេស្អីស្អីប៉ុន្តែលទ្ធផលមកទៅជាគ្រោះថ្នាក់ទៅជាឈឺទៅជាបាត់បង់ខាតអីអីចឹងទៅអាហ្នឹងវាធ្វើឲ្យយើងបាត់បង់ជំនឿថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ហ្នឹងវាទៅជាធ្វើល្អហើយបែរទៅជាមិនបានល្អទៅវិញអានេះខ្ញុំកថាភាពគាត់តែលើកមកថាបើនៅក្នុងធម៌លោកនិយាយពីសម្ពាយបន់សម្ពាយបាបរបស់យើងវាមានពេលខ្លះយើងទទួលផលបន់ដល់ពេលណាមួយបន់វាឲ្យផលអស់ទៅអាបាបហ្នឹងវាមានពេលឲ្យផលម្ដងឥឡូវខ្ញុំខំធ្វើល្អចង់ងប់ដូចមិនឃើញបានអីសោះអញ្ចឹងបើខ្ញុំគាត់ថាប្រៀបធៀបថាឧទាហរណ៍ថាបើយើងយកស្រូវមកល្អីទៅព្រោះក្នុងស្រែយើងមិនអាចទៅច្រូតក្នុងថ្ងៃស្អែកបានទេបើស្រូវស្រាលត្រូវការពេលវេលា3ខែបើស្រូវធ្ងន់ត្រូវការពេលវេលា6ខែអីចឹងទៅអញ្ចឹងយើងដឹងថាល្អហ្នឹងយើងធ្វើល្អយើងបានល្អហើយយើងសប្បាយចិត្តហើយហើយក្នុងធម៌លោកថាចេតនាល្អហ្នឹងគឺជាពូជហើយនៅពេលណាមួយពូជនឹងផ្ដល់ផលមកឲ្យប៉ុន្តែគឺយើងធ្វើល្អនឹងមិនមែនដើម្បីប្រាថ្នាចង់បានតែផលនឹងដែរបើអ្នកនឹងអង្គុយប្រាថ្នាចង់បានផលអានឹងវាទៅជាមិនស្អីជាបានទេជួយគេចង់ឲ្យគេជួយវិញអីអីចឹងវាបាននឹងបានតិចណាអាបាបនឹងវាស៊ីបនអស់ច្រើនទៅណាប៉ុន្តែឧទាហរណ៍ថាបើយើងជួយគេហើយយើងធ្វើល្អហើយប៉ុន្តែធ្វើល្អនឹងសូមកុំគិតថាអូយគឺធ្វើទៀននឹងចែកនឹងអានឹងល្អអានឹងល្អមួយប៉ុន្តែល្អផ្សេងទៀតនោះយើងអត់ព្រមធ្វើឧទាហរណ៍ថាការអប់រំចិត្តការធ្វើសមាធិការបង្កើនបញ្ញាយើងអត់សូវយើងអត់សូវទេយើងធ្វើតែល្អចែកទៀនមួយហើយចេះតែបន្ទោសថាជីវិតខ្ញុំក៏ស្មុគក៏ស្មាញម៉េះហើយយើងទៅឡើងថ្នាក់ទី1នឹងហើយអាចំណោតបញ្ហាជីវិតនេះវាត្រូវឡើងថ្នាក់ទី10ណែហើយយើងទៅរៀនធ្វើទៀនមួយហើយចេះតែកើតទុកអូខ្ញុំធ្វើទៀនណាស់មិនក៏កើតទុកម៉េះខ្ញុំធ្វើទៀនណាស់ខ្ញុំក៏កើតទុកម៉េះអានោះយើងចោតបិចបានបើយើងចេះតែធ្វើទៀនមួយយើងដោះស្រាយចំណោតបានតែថ្នាក់ទី1នឹងអាសេចក្តីទុកក្នុងជីវិតនេះវាដល់ថ្នាក់ទី10ហើយនឹងវាត្រូវការរក្សាសិលវាត្រូវការស្ដាប់ធម៌វាត្រូវការធ្វើសមាធិវាត្រូវការបញ្ញាស្មារតីសតិរឹងប៉ឹងស្វែងយល់ពីដំណើរនៃធម្មជាតិយើងអត់ឡើងថ្នាក់ហ្មងយើងឡើងថ្នាក់បានតែមួយថ្នាក់ឬធ្វើទៀនហើយចេះតែបន្ទោសថាខ្ញុំមិនក៏កើតទុកម៉េចហ៎អាធ្វើបុណ្យដាក់ទៀនហ្នឹងវាបានកម្រិតបុណ្យមួយថ្នាក់ហ្នឹងធ្វើទៀនហ្នឹងឯងប៉ុន្តែអាបុណ្យផ្សេងផ្សេងទៀតដែលធ្វើឲ្យជីវិតធូរស្បើយពីសេចក្តីទុក្ខវាយើងអត់បានធ្វើផងអញ្ចឹងអាសេចក្តីទុក្ខហ្នឹងវានៅតែមានវាដោះស្រាយតែអាសេចក្តីទុក្ខថ្នាក់ទៀនអាកំណាញ់អាស្វិតអាស្អីស្អីចង់តែបានខ្លួនឯងយើងបានផុតពីអាហ្នឹងប៉ុន្តែមួម៉ៅក្តៅក្រហាយតុកស៊ិចពិបាកចិត្ត stress កូនខូចប្រឡងធ្លាក់រោស៊ីខាតហ្នឹងវាអត់មានថ្នាំមកព្យាបាលអាសេចក្តីទុក្ខហ្នឹងផងហ្នឹងយើងព្យាបាលតែសេចក្តីទុក្ខមួយគឺកំណាញ់ហ្នឹងអាលះបងហ្នឹងព្យាបាលអាកំណាញ់ហ្នឹង
mua máu cái đó cái hai stress một smile với thở cá quân là thô thân nặng buộc buộc một tiết đã bị lẹ bòn chẳng chẳng sợ rộp màu với ta bùi lõ dương thư tớ vì bàn lõ ai vì chăm rung chăm bê về lì nà bê nà muối viên nâng áo phòng màu với nhạc hai dương thở chế là anh thân nặng không thư lõ nó còn mọi nơi tật thư tiên tập bản năng ta nơi tật thư tiên tập bản năng tục với nó tật tục nâng ai vì thở áp hình vuốt áp hình vuốt ca chứ mà ra ơn phần này bà nhà xa mà ra đấy nâng tớp thư ơi chỉ vượt bỏ dương nâng thu sạp bà ơi nâng ngạc trong cả nào thật phiếp chú rung bà nâng mình thử lẹn tí chứ tớ xa rõt âm rịt dạ bê khá lây tớ kinh lý ai nâng tớ Washington State ai nâng tớ Boston tớ lô vài dạ bê khá lây bê khá mục bà chẳng nhập chút bà bông ôn nâng nô hay lô bàn chụp cái này bò nâng ngay thay anh cũng liên nâng chào nàn bồ lý.